ជាសំក្រមនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងពុកម៉ែបងប្អូនជាទីមេត្រីគណៈនេះដែរនាងខ្ញុំមានអត្តបទព័រមីនថ្មីមួយដែលមានចំណងជើងថានាងនាងសឹងសុខិតហាឆ្ងល់នឹងជីវិតគ្រួសារឯងក្រទេតើគេម្នាក់ម្នាក់ប្រាថ្នាចង់ទាត់លែងឥតឆក់ឆោប្រសអវ័យចារ៉ាសំដែងជាងចាស់ដែលទទួលបានការគាំទ្រយ៉ាងខ្លាំងពីសํานាក់មហាជន ទន្ទែងប្រទេសអ្នកនាងស៊ឹងសធិរាធ្លាប់មានជីវិតមួយដែលគ្រប់គ្នាប្រាថ្នាចង់បានក្រោយពេលរៀបការជាមួយអតីតស្វាមីលោកសពូនមីដាដាចាកតែជីវិតមួយនេះហាក់មិនសមប្រកបដោយសារមួយរយៈចាប់ពេលប្រហែលខែមកនេះចិននាងក៏បានចេប្រកាសលែងលះគ្នាចាប់សពគ្រប់ហើយ ចនានីងសឹងសុធិរាបានប្រកាសលែងមានតំណែងឈ្មោះអតិតិតស្វាមីលោកសាពូនមីដាដាចតាំងពីថ្ងៃទី27ខែមីនាឆ្នាំ2022មកចតំណែងនេះចតំណែងនេះចានិការប្រកាសលែងលះនេះចាបានធ្វើឲ្យមហាជនចឹងអ្នកគាំទ្រជាច្រើនពិតជាមានការភ្ញាក់ផ្អើលជាខ្លាំង ជាប្រធានពេលកន្លងមកចាធ្លាប់តែឃើញអ្នកទាំងពីរចាអ្នកផ្អែមល្ហែមនិងស្្អិតរមូតចានឹងគ្នាមិននឹកស្មានថាបើជានមានរឿងនេះកើតចាឡើងឡើយចិត្តនៃការពេលថ្ងៃទី21ខែមិថុនាឆ្នាំ2022នេះចាស្រាប់តែអ្នកនាងសឿងសុធិរាបានមងហោសាចាហាក់មានបញ្ហាអ្វីមួយកើតឡើង ជននិន្នៀងបានបង្ហោះសារលើបណ្ដាញសង្គមថាឆាក់ជីវិតខ្ញុំរាល់ថ្ងៃនេះប្រៀបបីដូចជាកូនចាប់បាល់ដែលគេចង់ទាត់លេងតាមចិត្តចង់ឆ្ងល់ណាស់ខ្ញុំក្រទេចិត្តតែគេប្រាថ្នាទាត់លេងចាក់ខ្លាំងឆ្ងល់ចាចិត្តបတ်ខ្លឹមសារព័ត៌មានផ្សេងដែលនិន្នៀងខ្ញុំបានជំរាបជូនសូមបញ្ចប់ត្រឹមនឹងចាសូមអគុណសូមជំរាបលា